ុងបងធ្វើវាច្រើនពេកក្រៃរូបស្រីអត់ធន់មិនហ៊ានហាស្ដីរូបបងដោះដៃឲ្យស្រីទឹកភ្នែកពេលនេះបងដឹងប្រលឹងសំបានចិត្តស្នេហ៍រហែកបងត្រូវយំយ៉ែស្ទើរបែកបេះដូងក្នុងទូទៅហើយធ្លាប់ធ្វើឲ្យគេឈឺចាប់ផ្លែជ្រោះស្នេហ៍ឲ្យលើស្រាប់តែទឹកភ្នែកអត់ល្ហែព្រោះស្នេហ៍សំបែកចែកផ្លូវនិស័យជាព្រៀនក៏មានបេះដូងសមនៅល្អអ្វីនេះជានិស័យកំណើតបបដល់ឲ្យបងនិស័យជាព្រៀនមានចិត្តក្បត់ទេថ្លៃក្នុងបេះដូងចាក់ក្ដីតែចិត្តអប្រិយចង្រៃឲ្យស្វើបែបនេះបងប្រកខម្នាក់កានីសៃព្រៀនរុករៀនជីវិតធ្វើឲ្យងងឹតរួមរិតវាសនាឆ្លុះភ្លើងទន់ហាក់ទៅឈួតទៅហើយរឿងរ៉ាវកន្លងនួនល្អងអូនជឿចុងចិត្តមោស្មងស្មងមានស្នាមរបួសជាប្រុសល្អសម្រាប់ស្រីនិស័យជាព្រៀនក៏មានបេះដូងសមនល្អងអភ័យនិជានិស័យកំណើតបានផ្ដល់ឲ្យបងនិស័យជាព្រៀនគ្មានចិត្តក្បត់ទេថ្លៃក្នុងបេះដូងចាក់ក្ដីតែចិត្តអប្រិយចង្រៃឲ្យធ្វើបែបនេះបងប្រកខម្នាក់ក្នុងបេះដូងចាក់ក្ដីតែចិត្តអប្រិយចង្រៃឲ្យធ្វើបែបនេះនិស័យជាព្រៀនគ្មានចិត្តក្បត់ទេថ្លៃក្នុងបេះដូងចាក់ក្ដីតែចិត្តអប្រិយ